ដល់ពេលគ្នាទៅលោតទឹកគ្នាសម្លាប់ខ្លួន មិនដឹងថា អឺងាប់បាត់ ទឹមម៉ានអីទឹមជួបវាស៊ីកាទៀវប្រឹងមិនសោះ ងាប់បាត់។ ពេលខ្លះសើចចុះសើចឡើង យើងអត់ដឹងទេ ជួបគ្នាកាហ្វេមួយគ្នា កាទៀវមួយគ្នា អឺមិនវាទៅអញ្ចឹង កុំកុំដល់ឋានៈហ្នឹង។ បើសិនជាប្តីឬមួយក៏អ្នកផ្ទះក្មួយក្មួយមិនអាចរំអួយដាក់បានទេ មករំអួយដាក់ពូពូចាំ។ ឆ្លើយនឹងសំណួររបស់ប្អូនប្រុសម្នាក់ គ្រូឯងចេះតែឲ្យគេបើកចិត្តនិយាយមួយគ្រូឯង គ្រូឯងដែលឮពាក្យស្លោកខ្មែរយើងមួយ គេថាភ្លើងក្នុងកំនំចេញក្រៅ។ ហើយឥឡូវគ្រូឯងឲ្យមនុស្សជាច្រើន open មួយគ្រូឯង ហើយនិយាយរក្សាការសម្ងាត់ឲ្យគេ គ្រូឯងដែលឮពាក្យហ្នឹងអត់? គ្រូដែលឮតាភ្លើងក្នុងកំនំចេញក្រៅហ្នឹង គ្រូធ្លាប់ឮ។ ឧទាហរណ៍ ប្តីវាយ ឧទាហរណ៍ ជីវិតរបស់គ្នាដូចធ្លាក់នរក រស់នៅក្នុងភពងងឹត រស់នៅក្នុងសភាពដូចមិនមែនជាមនុស្សទេ គៀបសង្កត់ វាយដំច្រំធាក់ ប្រើអំពើហិង្សា រហូតដល់បោចសក់អូសអញអញវ៉ានេះ សួរថាភ្លើងទាំងអស់ហ្នឹងនាំចេញក្រៅមកខ្លះបានអត់? ឬមួយក៏ស្ថានភាពទាំងអស់ហ្នឹងឲ្យគ្នានៅទ្រាំទៀតជាមួយក៏មិន ដល់ពេលគ្នាទៅលោតទឹកគ្នាសម្លាប់ខ្លួន មិនដឹងថា អឺងាប់បាត់ ទឹមម៉ានអីទឹមជួបវាស៊ីកាទៀវប្រឹងមិនសោះ ងាប់បាត់។ ពេលខ្លះសើចចុះសើចឡើង យើងអត់ដឹងទេ ជួបគ្នាកាហ្វេមួយគ្នា កាទៀវមួយគ្នា អឺមិនវាទៅអញ្ចឹង កុំកុំដល់ឋានៈហ្នឹង។ បើតឹងខ្លាំង នាំភ្លើងក្នុងមកប្រាប់គ្រូ គ្រូស្ដាប់ ហើយគ្រូរក្សាឯកជនភាព private ឲ្យ 100% មិនមានអ្នកណាដឹងរឿងក្មួយទេ។ បើសិនជាប្តីឬមួយក៏អ្នកផ្ទះក្មួយក្មួយមិនអាចរំអួយដាក់បានទេ មករំអួយដាក់ពូពូចាំ ប្រាប់គ្រូមក គ្រូស្ដាប់តោះណា។